ៃមកហាងកាហ្វេសួស្តីហេចូលមកឡាញ់អ្នកគុនមុខឡាញ់ស្លេកត្បងអញប្រពន្ធធ្វើបាបទៀតហ្នឹងឯងលេងពួនឯងដាច់ណាហ៎ឯងមិននិយាយទៅបាយមិននិយាយអូអានេះប្រពន្ធវាវាយឡើងសរសៃទៀងហ្នឹងសៃផ្សាតហ៎ហើយយកទៅអីឯងផ្ដោយោបល់ឲ្យឯងលេងចោលទៅអាយជឿអញកាន់តែឆាប់កាន់តែល្អលេងមែនទេបងលេងចោលឃើញទេអ្នករត់ទុកមកគាំទ្រអញឡើយអ្នករត់ទុកមកឡើយស្អីមុនអញនេះចូលមកដែរងប់ខាន់ហើយកំភៃអកចាស់ដឹងតែងាប់ហើយតែចកអានេះចករុកសិនណាដូចជានឹងផងដូចជានឹងផងណែអូនចាបងមកដល់ហើយចាមើលកូននេះអត់បានទេមិនចឹងអូនត្រូវនៅមើលក្មួយអូនអ៊ំផ្ដាំដឹកខាតថាត្រូវនៅមើលវាអញ្ចឹងយកទៅដែរអឺអូយអត់បានទេបងតែមិនអត់បានក្មួយអូនហើយនេះពីណាគេនឹងឯងក្មួយអូនចាដល់លុយយាយមកដល់លុយក្មួយអូនវាតាមចាញ់កុកដូចជានឹងផងអូ
បាទ